លោកណេតភត្រាអ្នកនាំពាក្យក្រសួងបរិស្ថានបានលើកឡើងនាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2022នេះថាសម្បុកត្រយងយក្សក្នុងតំបន់ការពារធម្មជាតិកម្ពុជាការថែរក្សានិងអង្កេតសម្បុកពងកូនរបស់សត្វត្រយងយក្សគឺជាកិច្ចការដ៏សំខាន់មួយរបស់ក្រុមអ្នកអភិរក្សដើម្បីឲ្យច្បាស់ថាគ្មានការរំខានដោយមនុស្សទៅលើសម្បុករបស់វារហូតដល់កូនត្រយងដែលញាស់អាចហើរចេញពីសម្បុកបានប្រភេទសត្វត្រយងយក្សឬប្រជាសហគមន៍តែងហៅថាសត្វអីលើកហើយជាសត្វស្លាបនិមិត្តសញ្ញាជាតិរបស់ព្រះរាជាណាចក្រកម្ពុជាបច្ចុប្បន្ននេះមានប្រមាណជាង300ក្បាលប៉ុណ្ណោះនៅលើពិភពលោកហើយ 99% មានវត្តមានក្នុងប្រទេសកម្ពុជាក្នុងនោះមានសត្វត្រយងយក្សពេញវ័យមានតិចជាង200ក្បាលក្រោមការគាំទ្របច្ចេកទេសពីអង្គការដៃគូអភិរក្សមន្ទីរបរិស្ថានខេត្តនិងដៃគូអភិរក្សបានជ្រើសរើសអ្នកភូមិដែលរស់នៅជុំវិញតំបន់ការពារធម្មជាតិហើយក្នុងនោះក៏មានអ្នកធ្លាប់ដាក់អន្ទាក់ចាប់សត្វបរបាញ់សត្វផងដែរដើម្បីយាមសម្បុកសត្វស្លាបសំខាន់ៗមួយចំនួនរួមមានសត្វត្រយងយក្សត្រយងចំកំកសត្រដក់តូចដំបងក្រញូងពលពូលទឹកថ្មាតភ្លើងក្រៀលទាព្រៃស្លាបសនិងកុកពែអំបោះជាដើមប្រជាពលរដ្ឋដែលបានឃើញសម្បុកពងកូនសត្វហើយរាយការណ៍មកក្រុមអ្នកស្រាវជ្រាវជីវៈចម្រុះនិងត្រូវទទួលបានប្រាក់លើកទឹកចិត្តចំនួន40,000រៀលរីឯអ្នកយាមសម្បុកកូនសត្វនឹងទទួលបានប្រាក់ឧបត្ថម្ភចំនួន36,000រៀលសម្រាប់មនុស្ស2នាក់ក្នុងមួយថ្ងៃ។